ហើយបុកឡើងដាក់ក្តាមសាបងប្អូនមិនចាំភ័យទេនិយាយពីរឿងជាតិជាតិគ្មានទីប្រៀបហ្មង ប៉ាចង់ញ៉ាំត្រីសាម៉ុនម៉ាក់ម៉ាក់ អូយកន្លែងឲ្យសុភាគ្មានទេ ជមើជមើ ពីពើគេនេះវាគ្មានក្បាលបដ ாய் នេះសតដល់លែក្បាលដល់ បីបីរហូតនិយាយបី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 ជមើម៉ាក់ ស្អាតគេហើយមិនឥឡូវសើចេះចែកសូនទៀតរត់ទិញគេអូនស្រា មានមានអូន មានចាំតិចអូនគេម្យ៉ាងដែរណោះនេះដែរ ថ្ងៃនេះកាមេរ៉ាមែននាំមកភេនៅកញ្ចុះអូខៃដនពុកម៉ែបងប្អូនអាចមកបានមកហូបឆ្ងាញ់មែនទែនហើយធូរថ្លៃទៀតចាំកំងមកហូបហើយចាំថតឲ្យមើលកន្លែងកញ្ចុះនេះហាកន្លែងចុះអូខៃដននេះហាជិះចូលមកផ្លូវវត្តស្ទឹងបត់ហើយជិះរកតាមខ្នល់ទេសភ្លើងមករហូតប្រហែលជានិយាយទៅដល់មុនគេបណ្ដោយមានកញ្ចុះមកគូហ្នឹងហ្នឹងមកហូបឆ្ងាញ់បងប្អូន នេះកូននេះកូនម្ចាស់តូបឯនេះកូនចាស់តូបមុខឡើងគួរស្អប់ពិសេសបងប្អូនមើលបរិយាកាសជាក់លហឹមហ្មងមកពេលនេះទឹកឡើងចឹងទៀតអេផ្សេង ចាប់ថៃដែរមកដល់មុខ ឆាខ្យងអឺឆាក្តៅខ្យងឆ្ងាញ់ហើយច្រើនទៀតចានឡើងឈ្ងុយនេះហើយនេះគេមានទឹកជ្រលក់មកជាមួយទឹកជ្រលក់ចង់និយាយថាមានមុខម្ហូបច្រើនណាស់ពុកម៉ែបងប្អូនហើយបើសិនជាពុកម៉ែបងប្អូនមកលេងអូខៃដននេះណាគេដឹកគេមានសេវាកម្មដឹកជញ្ជូនឲ្យព្រីហ្មងមានជួលកាតេលមានអីយ៉ាងណាពុកម៉ែបងប្អូនមកអញ្ចឹងអាចទំនាក់ទំនងតាមលេខទូរស័ព្ទគាត់បានអញ្ចឹងណាគាត់ធ្វើម្ហូបឆ្ងាញ់ដោយសារគាត់មេចុងភៅឥឡូវក៏ជប់ធ្វើការគាត់មកលក់ខ្លួនឯងម្ដងធ្វើឆ្ងាញ់មែនទែនអ្វីដែលសំខាន់អ្នកណាដែលមកតាមអូខៃដនគឺកំងមកយកឲ្យ free ចាគេប្រុងមកពេញលំហឹងហ្មង កូននេះ វាចង់មកនេះទេគោលដៅវាវាមករកនេះអូយឥឡូវគេស្អាតគេតាមវាកាត់តកែស្រីមកថាបងគាកោះកង់តម្លៃធូរថ្លៃទេហើយមើលគេដាក់ឲ្យមកពីការងារព្រឹកក៏មកបានឬក៏យប់ស្មានណាក៏មកបានតែម៉ោង2 10យប់លែងមានទេណាគេដេក ចង់និយាយចឹងណាហើយអើយម្ចាស់តូបអារម្មណ៍ល្អរស់រាយរាក់ទាក់ជានិច្ចភ្ញៀវបំប៉ង់អ្នកលក់បំប៉ង់ អឺមានព្រីអាហ្នឹង ហើយបុកឡើងដាក់ក្តាមសាបងប្អូនមិនចាំភ័យទេនិយាយពីរឿងជាតិជាតិគ្មានទីប្រៀបហ្មង អឺតម្លៃធូរថ្លៃហើយបានច្រើន ច្រើន អ្វីដែលសំខាន់អាចកំងរសជាតិទៅតាមហ្នឹងយើងចំណងចំណូលមិនប្រាប់មកកុំឲ្យថាបុកល្ហុងធម្មតាអញ្ចឹងអ្នកខ្លះគាត់ចូលចិត្តផ្អែមជូរអញ្ចឹងកំងបានតាមហ្នឹងមកញ៉ាំលក្ខណៈគ្រួសារស្រស់ស្រាយហ្មងធម្មជាតិហើយស្ងប់ស្ងាត់ល្អមកហូបឆ្ងាញ់និយាយទៅមានតែប៉ុណ្្នឹងឯងយើងដើរលេងមកញ៉ាំអីត្រូវការតែប៉ុណ្្នឹងឯងមែនអត់